នេះគឺ Capitol Hill នៅ Washington DC សហរដ្ឋអាមេរិកថ្ងៃទី7មិថុនា2024មកភាពបាននិមន្តមកទេសចរទស្សនកិច្ចទស្សនាមើលនៅទីនេះថ្ងៃនេះមានភ្ញៀវច្រើនដែរដោយសារអាកាសធាតុมันមានបញ្ហាទេគឺពន្លឺពេលដែលថ្មមកនេះគឺពេលរសៀលមានន័យថាมันមានភ្លៀងរលឹមมันមានបញ្ហាបង្កដល់ការរាំងស្ទះក្នុងការមើលទេហើយឃើញមានជនជាតិសាសរតីហើយនៅជនជាតិអាមេរិកកាំងបាននាំគ្នាមកកំសាន្តហើយនៅខាងមុខ Capitol Hill នេះគឺមានបឹងទឹកហើយមានសាទីមានទីតាំងផតមានទីតាំងអង្គុយជជែកគ្នាមានទេសភាពសំគួររកការថតដាត់យកនៅរូបភាពហើយនៅក្បែរមាត់ទឹកហ្នឹងគឺថាចំហាយទឹកបានជះមកយ៉ាងភាយធ្វើឲ្យត្រជាក់កាយហើយមានអារម្មណ៍មានចិត្តសប្បាយរីករាយដែលចាំបងនៅទុកកង្វល់អីផ្សេងៗអញ្ចឹងឲ្យបានភៀវទេសចរហ្នឹងតែអញ្ជើញមកទស្សនានៅទីនេះ